ស្ដីបងប្អូនអរគ្នាហើយសូមស្វាគមន៍ដែលចូលមកកាន់ Channel ចំណេះដឹងងាយៗថ្ងៃនេះយើងចែកម្លែកនៅវីដេអូមួយទៀតទាក់ទងនឹងគន្លឹះសម្រាប់ការប្រឡងភាសាអង់គ្លេសអញ្ចឹងអ្វីដែលយើងនឹងលើកយកមកចែកម្លែកនៅពេលនេះគឺទាក់ទងនឹង vocabulary តោះឥឡូវយើងទៅមើលទាំងអស់គ្នានៅពេលនេះយើងលើកយកវិញ្ញាសាបាក់ឌុបមួយកាលពីឆ្នាំ2019ទាក់ទងនឹង vocabulary នេះទាំងអស់គ្នាក៏លេខមើលមកឃើញណាThere are 4 answers after each statement. Only one answer is correct. Choose the correct letter A, B, C or D. Example, my parents often does. Letter D, business with people from Korea. អញ្ចឹងតើតើនឹង vocabulary ទាំងអស់គ្នាត្រូវមើលពាក្យណាដែលវាមានន័យ C ជាមួយកន្លែងដែលយើងត្រូវបំពេញពាក្យខ្លះអាចពាក់ព័ន្ធទៅនឹងអត្ថន័យរបស់វាពាក្យខ្លះអាចពាក់ព័ន្ធទៅនឹងសំណង់ប្រយោគរបស់វាអញ្ចឹងយើងត្រូវធ្វើការប្រយ័ត្នប្រយែងទាក់ទងនឹងការប្រឡង vocabulary តោះទៅលេខ1បងប្អូន At the time there always plenty of work to do on a farm អញ្ចឹងយើងមើលកលេខមើលនេះ production profit plant harvest តើតើនឹងពាក្យទាំង4ហ្នឹងទាំងអស់នេះទៅរកន័យវាឲ្យឃើញតើពាក្យណាដែលស៊ីន័យនៅក្នុងហ្នឹងបើយើងដាក់ production ផលិតផល profit ចំណូល plant ដាំ harvest ការច្រូតកាត់អញ្ចឹងពាក្យដែលមានន័យស៊ីទៅហ្នឹងយើងយក letter D at harvest time 2 It is again the not to wear seatbelt in a plane rule regulation law order អញ្ចឹងពាក្យទាំង4នេះអាចធ្វើឲ្យអ្នកនរនេះច្រឡំគ្នាបាទ rule ច្បាប់បទបញ្ជា regulation មានន័យថាបទបញ្ជា law ច្បាប់ order លំដាប់ណាអញ្ចឹងអាចបើយើងក៏លេខមើលមួយផ្លែតអាចច្រឡំគ្នាបែបនេះប៉ុន្តែជំរឿសដ៏ត្រឹមត្រូវបំផុតគឺ letter C law ដោយសារ law វាគ្របដណ្ដប់ទាំងអស់ Number 3 Everything in the sale has been to harm price ជាងកលេខមកមានពាក្យ reuse decrease bargain lowered អញ្ចឹងយើងមើលតង់នេះ reuse ទម្លាក់ចោលឬក៏បន្ថយ decrease ថយ bargain តថ្លៃ lower ក៏មានន័យថាបន្ទាបឬក៏ថយពាក្យពីរនេះអាចច្រឡំគ្នាប៉ុន្តែដោយសារ reuse ត្រង់នេះយើងប្រើវាពាក់ព័ន្ធទៅលើការទម្លាក់ឬក៏ការបន្ថយចំនួនឬក៏តម្លៃ lower អាចសំដៅទៅលើការបន្ទាបអីមួយឲ្យទាប 4 I to inform you that your grandmother died 10 minutes ago apologize sorry pity regret ឃើញទេទាំង4ហ្នឹងយើងមើល sorry ហើយនិង pity អាចថាវាអត់ត្រូវទេប៉ុន្តែអាចថា apologize ហើយនិង regret ប៉ុន្តែវាតើតើសំណងប្រយោគ apologize ជាទូទៅគេប្រើ somebody មនុស្សឲ្យបានប្រើ to ឬក៏ apologize for បូកឲ្យ for ហើយបើ regret យើងអាចបូក infinitive ក៏បានបូក verb ing ក៏បានបូកឲ្យ date ក៏បានអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺ regret I agree to inform you that your grandmother died 10 minutes ago. Number 5 we were unable to reach an agreement because of the between the two groups A contact concern connection conflict តោះហ្នឹងចម្លើយដែលត្រឹមត្រូវបំផុតយើងមើលទៅលើអត្ថន័យរបស់វាគឺចម្លើយ D conflict ចំនួនរវាងវាពាក់ព័ន្ធហ្នឹង agreement អញ្ចឹងវាដោយសារមានចំនួនអញ្ចឹងវាពាក់ព័ន្ធទៅលើអត្ថន័យអញ្ចឹងការបង្ហាញវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងបាទអរគុណច្រើនសម្រាប់ការទស្សនាហើយបងប្អូនដែលអត់ទាន់បានចុច Subscribe សូមកុំភ្លេចជួយចុចទាំងមួយផងបាយបាយ